ឥឡូវហ្នឹងខ្ញុំនឹងប្រាប់អ្នកគ្នាពីរបៀបស្នើដោះ S នេះឃើញ account ខ្ញុំជាប់ S យក S យកឯងបាញ់ដូចអាចហើយជាប់ S ទៀតអ្នកគ្នាអើយ ថ្ងៃដោះបានមែនមិនបរៀនគេដោះចឹង account ខ្ញុំដោះអត់ទាន់បានទេអ្នកគ្នាប៉ុន្តែខ្ញុំដឹងថាថ្ងៃណាវាដោះឲ្យដែលខ្ញុំស្នើវារួចហើយគឺនេះអ្នកគ្នាមួយថ្ងៃមុនជាមួយខ្ញុំឆែកឲ្យមើលតើវាដោះឲ្យថ្ងៃណាគឺឡើយហ្នឹងវាប្រាប់ខ្ញុំថា account ខ្ញុំនឹងបញ្ចប់ការត្រួតពិនិត្យនៅថ្ងៃទី20ខែ10 2025ហើយនៅម៉ោង12:13នាទីយប់អ្នកគ្នាអញ្ចឹងអ្នកគ្នាគួរ share វីដេអូហ្នឹងទេ share ទៅយ៉ាត់បាញ់ដូចអាចយូរៗជាប់ S ហើយតមកចាំរៀនស្នើតាមក្រោយ អញ្ចឹងបើអ្នកគ្នាចង់ទិញពីហ្គេមអ្នកគ្នាអាចទៅទិញបាននៅ page ក្រៅ Bobby Store ឥឡូវចូលដល់វីដេអូយើងបន្តទៀតគេថាខ្ញុំជាប់ S ហ្នឹងដោយសារដាក់ mod បើដាក់ mod បាញ់ដូចអាចដូចខ្ញុំត្រាអ្នកគ្នាចំណាយលុយទៅទិញ mod ទៅអីខ្ញុំអត់យល់ដើម្បីស្នើដល់ S បានដំបូងអ្នកគ្នាចូល setting បន្ទាប់មកអ្នកគ្នាត្រូវយកអាក្រោមគេបន្ទាប់មកអ្នកគ្នាត្រូវចុចអក្សរមួយនេះវានឹងនាំអ្នកគ្នាមកដល់កន្លែងនេះហើយអីដែលយើងត្រូវចុចគឺចុច profile link ខាងលើហើយតបមកយកអាកតាគេអ្នកគ្នាចុចវាតែមួយទេវានឹងលោតមកចេះហើយអាកន្លែងហ្នឹងយើងត្រូវរើសអាលើគេបង្អស់អក្សរវែងជាងគេហ្នឹងណាគេថាខ្ញុំមិនអាចចូលលេងជាមួយ player ផ្សេងផ្សេងៗបានទេហើយគេរៀបចំ ID ដាក់ឈ្មោះយើងហើយស្រេចហើយអា line ខាងក្រោមនេះអ្នកគ្នាត្រូវតែ copy line comment ខ្ញុំទម្លាក់ឲ្យអ្នកគ្នានៅ comment ជាងដាក់រៀបរាប់ផុសហែទៅថាខ្ញុំស្មោះណាស់មិនគួរណាឲ្យ S ខ្ញុំទេបាញ់ចូលក្បាលអត់ដូចគេហើយបាញ់ដូចអាចទៀតមិនឲ្យខ្ញុំជាប់ S អញ្ចឹងរៀបរាប់5 Free Fire អញ្ចឹងហើយតមក add រូបរូបហ្នឹង screenshot មកពេលគេហៅឲ្យជាប់ S screenshot ហើយយកទៅដាក់ចូលវានេះថាខ្ញុំជាប់ S អញ្ចឹងហ៎បងជាប់អញ្ចឹងណាអាពេលខ្ញុំចូលលេងជាប់អញ្ចឹងហ៎បងបង Free Fire នេះ add ទៅដាក់ចូល blog អាពេលយើងដាក់ចូល blog ហើយតបមកយើងចុច submit submit អាពណ៌ខៀវនៅក្រោមហ្នឹងអ្នកគ្នាបញ្ជូនទៅ Free Fire ឲ្យ Free Fire ដឹងថាខ្ញុំបាញ់ដូចអញអញ្ចឹងមិនគួរណាថ្ងៃឲ្យ S អត់សមទេបងហ្នឹងហើយអ្នកគ្នារួចហើយជា AQ ហ្នឹងតែខ្ញុំចុចហើយខ្ញុំមកត្រូវការចុចទៀតទេហើយដើម្បីឆែកមើលយើងជាប់ S មួយថ្ងៃយើងចូលឡើងនឹងត្រៃប៉ុន្តែយើងយកអាលើវិញអ្នកគ្នាយកអត់យកកតាទេយកអាលើម្ដងហើយយើងអមមកក្រោមយើងនឹងឃើញហើយថាខោយើងជាប់ S ប្រហែលថ្ងៃតែយើងចាំមួយថ្ងៃពីរដែរបាន Free Fire វាឆ្លើយតបមកយើងនេះវាឆ្លើយតបខ្ញុំ20ម៉ោងមុននេះ account ខ្ញុំវានឹងបញ្ចប់ការត្រួតពិនិត្យនៅម៉ោង12:13នាទីថ្ងៃទី20ខែ10 2025អញ្ចឹងពេលវាបញ្ចប់ការត្រួតពិនិត្យអញ្ចឹងវានឹងឲ្យយើងលេងធម្មតាវិញហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកគ្នា follow page ឲ្យទៅជាមួយ2ថ្ងៃទៀតខ្ញុំដោះ S បានឬក៏អត់bye bye អ្នកគ្នាយើងជួបគ្នានៅវីដេអូក្រោយ។